បុរាណបានឲ្យដាំដាំនៅលើក្បែរផ្ទះដើម្បីការពារអមនុស្សខ្មោចបិសាចនិងជាសិរីមង្គលក្នុងភូមិឋាននាងខ្ញុំនឹងជម្រាបបន្តអំពីអត្ថប្រយោជន៍របស់ផ្លែព្នៅមកដល់ពេលបច្ចុប្បន្នទី1ជាឱសថព្យាបាលរាគរូសនិងបើកម្លាំងផ្លែព្នៅអាចព្យាបាលជំងឺរាគរូសយ៉ាងមានប្រសិទ្ធភាពមិនតែប៉ុណ្ណោះផ្លែព្នៅដែលគេបានហាលថ្ងៃក្រៀមហើយនោះយកមកដាំទឹកលាយជាមួយនឹងទឹកឃ្មុំអាចជួយបើកម្លាំងមនុស្សចាស់បានទៀតផង2បណ្ដេញមេរោគនិងសម្រួលដល់ការរំលាយអាហារបានយ៉ាងល្អក្រៅពីផ្លែព្នៅជួយផ្នែកកម្លាំងហើយនោះផ្លែមួយនេះគឺអាចជួយលាងជាតិពុលក្នុងឈាមក្នុងថ្លើមនិងក្រពះបានយ៉ាងល្អប្រសើរព្នៅក៏ជួយដល់បញ្ហាក្រពះជៀសវាងមានរោគក្រពះនានាទទួលទានទឹកជាមួយផ្លែព្នៅក្រៀមជារៀងរាល់ថ្ងៃ3ជួយព្យាបាលជំងឺផ្ដាសាយនិងកាត់បន្ថយការក្តៅក្នុងនៅពេលដែលអ្នកមានជំងឺផ្ដាសាយឬអាការៈក្តៅក្នុងអាចដាំទឹកព្នៅឧណ្ហៗទទួលទាននិងអាចជួយឲ្យខ្យល់ដង្ហើមដំណើរការបានល្អ4ទប់ស្កាត់ជំងឺទឹកនោមផ្អែមអ្នកដែលមានជំងឺទឹកនោមផ្អែមពីសារទឹកព្នៅអាចជួយមិនឲ្យជំងឺទឹកនោមផ្អែមវិវត្តទៅមុខទៀតប៉ុន្តែអ្នកវិទ្យាសាស្ត្រនៅមិនទាន់ដឹងថាអាចទប់ស្កាត់បានប៉ុន្មានភាគរយនៅឡើយទេ5ការពារជំងឺមហារីកនៅពេលដែលអ្នកឧស្សាហ៍ទទួលទានទឹកព្នៅនឹងជួយការពារជំងឺមហារីកផ្សេងៗដូចជាមហារីកថ្លើមមហារីកប្រព័ន្ធសរសៃប្រសាទជាដើមមិនត្រឹមតែជួយការពារមនុស្សពីមហារីកប៉ុណ្ណោះទេទឹកព្នៅក៏ជួយដល់ជំងឺរបេងនិងជំងឺរោគស្ត្រីហើយបន្ថែមនោះក៏ជួយព្យាបាលជំងឺរឹសដូងបាតផងដែរ